ជំរាបសួរប្រិយមិត្តដែលនិយមតាមដានទស្សនាវីដេអូសម្រាប់រឿងជាទីមេត្រីជាពិសេសហ្វេនរបស់រឿងToy ដែរហើយពានរង្វាន់អធមបំផុតនោះគឺ អូពេលនឹងព្រឹត្តិការណ៍ខ្ញុំអដ្មីនចង់ប្រាប់ថាចាប់ពីពេលនេះតទៅបើរឿងណាដែលវែងជាពិសេសចំពោះរឿងតុក្កតាអដ្មីននឹងផុសរឿងនោះពីរវគ្គបណ្ណន័យថាពីវីដេអូដូចមានឧទាហរណ៍រឿង Toy Story ដើមរឿងដំបូងឡើងគឺត្រឡប់ទៅ9ឆ្នាំក្រោយមុនដំណើររឿងការពីវគ្គ3មានភ្លៀងធ្លាក់យ៉ាងខ្លាំងដែលធ្វើឲ្យអេនឌីគេប្រមូលរបស់លេងពីក្នុងសួនមកទុកក្នុងបន្ទប់គេវិញមិនអស់ហើយបានធ្វើឲ្យឡានមួយជាប់គាំងក្នុងទឹកបន្លាយរំពេចនោះក្រោយពេលអេនឌីចេញពីបន្ទប់គ្រប់គ្នាបានសហការគ្នាជួយសង្គ្រោះឡានមួយគ្រឿងនោះដោយប្រើឆ្កែរស់ស្លីងទម្លាក់ក្បាលចុះក្រោមជាមួយវូឌីនិងកន្ទុយទុកឲ្យប៊ូជាអ្នកកាន់
ហើយក៏លេចចេញបរោះម្នាក់គាត់បានឡើងទៅក្នុងបន្ទប់របស់ ND ជាមួយម្ដាយរបស់គេហើយម្ដាយដែលសារតែឃើញបង្អួចមិនបានបិទគាត់ក៏បានទៅបិទបង្អួចធ្វើឲ្យ ND ដែលកំពុងតឡើងនៅមកហ្នឹងក៏ជាប់នៅខាងក្រៅបង្អួចទៅឯម្ដាយរបស់ ND ហ្នឹងក៏គាត់បានយកកូនកំមុំប៊ូនិងជាម3ក្បាលរបស់នាងព្រមទាំងវត្ថុលេងមួយចំនួនទៀតហ្នឹងដាក់ក្នុងកេះឲ្យបរោះនោះដែលប្រាប់គេថាប្អូនស្រីរបស់ ND ហ្នឹងនាងធំហើយហើយនាងក៏ជប់លេងតុក្កតាទាំងអស់នេះដែរបរោះនោះក៏បានយកកេះនោះមកដាក់នៅកូតឡានរបស់គាត់ប៉ុន្តែភ្លាមនោះគាត់ដូចជាភ្លេចអ្វីម្យ៉ាងគាត់ក៏ដាក់កេះនឹងចោលហើយត្រឡប់ចូលទៅក្នុងផ្ទះវិញហើយបានបង្កឱកាសឲ្យ Woody នឹងអាចជែកជាមួយនឹង Boo ហើយពួកគេក៏បានសន្ទនាគ្នារៀបរាប់ពីការលាគ្នាជាចុងក្រោយទៅហើយទន្ទឹមនឹងនោះដោយសារតែយើងដឹងស្រាប់ហើយ Boo ហើយនឹង Woody នេះគេមានអមនោសញ្ចេតនាពិសេសជាមួយគ្នាប៉ុន្តែពួកគេនៅតែលាក់អារម្មណ៍នឹងហើយ Boo ក៏បានហៅថាបើសិនជា Woody គិតថាខ្លួនចង់ត្រឡប់មកទៅជាមួយគេអាចចូលមកក្នុងកេះនឹងបានពួកកេះនឹងសល់ចន្លោះទំនេរហើយភ្លាមៗនោះ Woody គេគិតថាគេនឹងទៅជាមួយ Boo ហើយព្រោះតែមានណាគេក៏បានលើសម្លេងរបស់ ND នឹងស្រែកឆ្លឡោរកគេព្រោះរក ND អត់ឃើញក្នុងបន្ទប់ហ្នឹងណាពេលអញ្ចឹងឯងធ្វើឲ្យពីនេះនឹងកាត់សង្វាក់គ្នាទៅហើយ Woody ក៏គិតថាគេអត់គួរទៅជាមួយ Boo ទេព្រោះគេមានភារកិច្ចក្នុងការមើលថែ ND ជាបន្តទៀតហើយកាត់ពីនោះមកនោះគេក៏បង្ហាញសកម្មភាពរបស់ ND លេងជាមួយនឹងតុក្កតាទាំងអស់នឹងយ៉ាងសប្បាយរីករាយតាំងពីតូចរហូតដល់ធំរហូតដល់គេយកតុក្កតាទាំងអស់នឹងទៅឲ្យបាននីហើយចុងក្រោយក៏លេខ credit មក Toy Story វគ្គ4បន្តពីនោះទៀតមកនឹងយើងក៏ឃើញសកម្មភាពរបស់ Benny នឹងគេលេងយ៉ាងរីករាយជាមួយទៅនឹង Toy Play របស់គេទាំងអស់ប៉ុន្តែភ្លាមៗនឹងក៏ស្រាប់តែគេដូចជាមិនសូវយកចិត្តទុកដាក់ជាមួយនឹង Woody ប្រមាណទេពួកគេបានយកអាផ្កាយនៅលើស្មារបស់ Woody នឹងទៅពាក់ឲ្យ Jessie ហើយគេលេងជាមួយនឹង Jessie ជាមួយនឹង Bo ជាមួយនឹងតុក្កតារបស់គេផ្សេងផ្សេងដែលទុក Woody នឹងចោលនៅមួយចំហៀងហើយរំពេចនោះក៏ស្រាប់តែប៉ារបស់គេចូលមកប្រាប់ Bonnie ថាកូនណាឥឡូវយើងដល់ពេលទៅសាលាមត្តេយ្យហើយគេហៅវគ្គ Orientation អញ្ចឹងណាហើយ Bonnie នឹងអត់ចង់ទៅរៀនទេហើយពួកប៉ារបស់នាងអត់ឲ្យ Bonnie យកToy Play ទៅទេពួកប្រាប់ថា Toy Play នេះគេទុកនៅផ្ទះអត់យកទៅសាលានោះទេប៉ុន្តែទាំងអស់គ្នានឹងក៏បានលួងលោមនាងមកផ្លែតនឹងអញ្ចឹងទៅក៏ធ្វើឲ្យ Bonnie នេះវាយល់ព្រមទៅសាលាប៉ុន្តែទន្ទឹមនឹងហ្នឹងអាតុកតា Toy Play ទាំងអស់ហ្នឹងវាមានការប្រួយបារម្ភដែរដោយសារ Woody មើលឃើញ Bonnie នឹងគេអត់សុខចិត្តគេក៏បានលួចចូលទៅក្នុងកតាដល់ដើម្បីទៅជួយ Bonnie នៅក្នុងសាលាណាពួកគេភ័យខ្លាចមានរឿងណាមិនល្អកើតឡើងអញ្ចឹងទៅហើយកាត់ពីនោះមកហ្នឹងពួកគេក៏បានធ្វើដំណើរទៅដល់សាលាហើយ Bonnie នឹងក៏ទទួលបានការស្វាគមន៍ពីអ្នកគ្រូប៉ុន្តែសោះៗគ្នាឯងហ្នឹងគេដូចជាមិនសូវចូលចិត្ត Bonnie ប្រមាណនេះព្រោះថ្ងៃថ្មីណាគ្មានវាអត់សូវស្គាល់គ្នាអញ្ចឹង Woody ក៏គេបានចេញពីក្នុងកតាមកហើយជួយយកអសម្ភារៈក្មេងលេងព្រមទាំង Color ហើយនឹងអាសម្រាមកយកទៅដាក់លើតុករបស់ Bonnie ដើម្បីឲ្យនាងហ្នឹងផាត់រូបគូរូបអីចឹងទៅហើយនាងក៏សប្បាយចិត្តវិញមកផ្លែតហ្នឹងហើយភ្លាមៗហ្នឹងនាងក៏បានផ្គុំអារូបធ្វើពីដីអត់ធ្វើពីអាត្រាស់ធ្វើពីក្រែមធ្វើពីសជាហ្នឹងចឹងទៅបង្កើតបានទៅជាតុក្កតាមួយដែលមើលទៅហ្នឹងគួរឲ្យខ្លាចដែរហ្នឹងហើយនាងក៏ដាក់ឈ្មោះគេថា Forky ហើយភ្លាមៗហ្នឹងគេក៏បង្ហាញអារូបហ្នឹងទៅអ្នកគ្រូហើយគេសប្បាយចិត្តខ្លាំងណាស់ព្រោះគេអាចបង្កើតអត់ថយភ្លេងក្នុងសាលាណាហើយមកពុកម៉ែគេក៏មកយកគេទៅលោកផ្ទះវិញហើយគេប្រាប់ថាគេបាន
ណាធ្វើថយភ្លេងមួយដែលពោពេញដែលភាពសប្បាយរីករាយហើយពុកម្ដាយគេគាត់ថាអូល្អណាស់កូនហើយចឹងទៅក៏ប្រាប់ថាស្អែកហ្នឹងយើងអត់ចាំបាច់ទៅរៀនទេព្រោះគ្រូសម្រាប់មួយសប្ដាហ៍ចឹងហើយយើងនឹងទៅធ្វើ trip ទៅកាន់តំបន់ផ្សេងរយៈពេលមួយសប្ដាហ៍ហ្នឹងហើយពួកគេសប្បាយចិត្តខ្លាំងណាស់ហើយទន្ទឹមនឹងហ្នឹងវូឌីក៏គេបាននិយាយចរចាជាមួយនឹង Forky នៅក្នុងកតាបហ្នឹងហើយក៏ទៅដល់ផ្ទះធៀមហ្នឹងគេក៏បានណែនាំ Forky ហ្នឹងទៅអ្នកទាំងអស់គ្នាអ្នកទាំងអស់គ្នាហ្នឹងព្រួយបារម្ភខ្លាំងមែនតើណាគិតថាបាននេះហ្នឹងប្រហែលជាមានមិត្តថ្មីជាមនុស្សតែមានណាមកទិញទៅជា Forky ដែលជាត្រាស់ហ្នឹងសោះហើយ Forky ហ្នឹងដូចគ្នាវាគិតថាខ្លួនវាហ្នឹងមិនមែនជា toy play ទេគឺជា trust ត្រាស់ហ្នឹងគឺសម្រាមកពួកវាបង្កើតមកពីអាវត្ថុកាយឆ្នៃជាសម្រាមឯផ្សេងផ្សេងហ្នឹងទៅអាមួយហ្នឹងលួចរត់ចេញពីបាននេះនឹងរហូតហើយ Woody ហ្នឹងគេនៅចាំការពារកំអាមួយហ្នឹងវាលួចរត់ចេញចូលទៅក្នុងធុងសម្រាមអញ្ចឹងណាមកយប់ទល់ព្រឹកហ្នឹង Woody ឃើញបានដេកតែចាំតើបោះអាហ្នឹងឡើងទៅក្បែរដេកក្បែរ Bonnie ដដែលហ្នឹងហើយក៏ភ្លឺបាននេះងើបឡើងលេងបាត់អា Forky ហ្នឹងហើយនាងដើររកអា Forky ហ្នឹងមិនតិចទៅបានដឹងថា Woody ហ្នឹងវាដេកនៅក្បែរអា Forky ក្នុងធុងសម្រាមហើយក៏បោះអា Forky ទៅលើវិញទៅហើយក៏គេសប្បាយចិត្តហើយព្រមទាំងរៀបចំខ្លួនធ្វើដំណើរទៅតាមអា trip ហ្នឹងយ៉ាងសប្បាយរីករាយហើយកាលពីនោះមកនៅក្នុងឡានហ្នឹងពួកគេក៏ធ្វើដំណើរយ៉ាងសប្បាយរីករាយហើយ Forky នេះវានៅតែគិតថាវាគឺជា trust ហើយវាព្យាយាមលួចរត់គេចពីបាននេះណាវាអត់គិតថាវាគឺជា toy play ទេហើយវាក៏បានលាអ្នកទាំងអស់គ្នាហក់ជ្រោមចេញពីឡានចឹងទៅហើយ Woody គេភ័យខ្លាំងមែនតែនហើយក៏គេសួរទៅអាឆ្កែស្លីងសួរតើដែរនៅសើថាតើនៅសល់ប្រហែលគីឡូម៉ែត្រទៀតយើងទៅដល់កន្លែងនៅបន់ដែលយើងលេងហ្នឹងពួកគេក៏ប្រាប់ថានៅសល់ប្រហែល1គីឡូម៉ែត្រទៀតចាំតែទៅជួបគ្នានៅតំបន់នោះចឹងទៅហើយ Woody គេហក់ចេញទៅតាមអា Forky ទៅដល់ចាប់អា Forky នឹងបានហើយពួកគេក៏និយាយពិភាក្សាគ្នាទៅ Forky គេគិតថាគេគឺជា trust ហើយ Woody ប្រាប់ថាមែនទេអ្នកឯងហ្នឹងគឺជា toy play គឺជារបស់លេងសម្រាប់កូនក្មេងណាហើយអ្នកឯងមានសារៈសំខាន់សម្រាប់បាននីខ្លាំងណាស់អញ្ចឹងអ្នកឯងត្រូវតែសบายចិត្តទៅ you are lucky ហើយភ្លាមៗហ្នឹង Woody ក៏គេច្រឡំនិយាយផ្លាត់មកទៅដល់ ND ហើយ Forky ក៏សួរថា ND នឹងគឺជាពីណាគេហើយ Woody ក៏ប្រាប់ថា ND គឺជាមិត្តល្អរបស់គេហើយគឺជាម្ចាស់ពីមុនអញ្ចឹងណាប៉ុន្តែឥឡូវគេបានធំទៅសកលវិទ្យាល័យហើយហើយគេហ្នឹងមានសារៈសំខាន់ខ្លាំងណាស់សម្រាប់ ND ហើយគាត់ទៅវាលឺអញ្ចឹងវាក៏គិតថាអញ្ចឹងបានន័យថាបើសិនជាឥឡូវហ្នឹងវាអត់នៅក្បែរបាននីទេបាននីវានឹងឯកាវានឹងអត់ភាពកក់ក្ដៅសោកសៅត្រូវអត់ដល់ពេល Woody ក៏ថាត្រឹមត្រូវហើយដល់ពេលលឺពាក្យហ្នឹង Forky ក៏គិតថាអូខ្ញុំយល់ហើយអញ្ចឹងហើយយើងទៅធ្វើជា toy play ឲ្យបាននីទាំងអស់គ្នាពួកគេក៏បានដើរសម្ដៅតែអាតំបន់ដែលគេណាត់ជួបគ្នានៅអាកន្លែងដែលជាភូមិមួយដែលគេមានបនកានីវ៉ាល់គេមានកន្លែងជីតងជីសេះជីអីជីកត្រកវល់ជីអីចឹងទៅណាហើយកាត់ពីហ្នឹងមកពួកគេក៏ធ្វើដំណើរទៅដល់ទីក្រុងនោះប៉ុន្តែភ្លាមៗហ្នឹង Woody គេបានឃើញអាពន្លឺដែលចេះចេញមកពីចង្គៀងណាអាហ្នឹងដូចយើងអាចង្គៀងយើងដាក់លើក្បាលតំណេយហើយវាមានពន្លឺតិចៗចឹងទៅហើយ Woody វាគិតថាប៊ូប្រហែលជានៅក្នុងហ្នឹងហើយពួកគេក៏បានចូលទៅក្នុងហាងហ្នឹងដែលវាគឺជាហាង Second Store នៅក្នុងហាងហ្នឹង Woody រកប៊ូអត់ឃើញទេតែគេបែរជាជួបនឹងតុក្កតាស្រីមួយដែលមានឈ្មោះថា Gabby Gabby និងកូនចៅរបស់នាងមកចំនួនទៅវិញហើយកូនចៅរបស់នាងហ្នឹងមានសន្តានដោយអានឹងតុក្កតាជោគីអញ្ចឹង Gabby Gabby ហ្នឹងមានលក្ខណៈពិសេសដូចទៅនឹង Woody ដែរគឺមានប្រអប់សម្លេងនៅខាងក្រោយដែលពេលដែលយើងទាញទៅនាងនឹងនិយាយភាសាថា Do you want to be my friend ប៉ុន្តែសំណាងអាក្រក់ហ្នឹងអាប្រអប់សម្លេងរបស់នាងហ្នឹងវាខូចហើយអត់មានពីណាជួសជុលឲ្យនាងនោះទេតែធ្វើឲ្យក្មេងៗហ្នឹងអត់ចង់បាននាងយកទៅធ្វើជា toy play របស់គេឡើយដល់ឡាយ Woody វាបានដឹងពីបំណងអាក្រក់របស់ Gabby Gabby ទេគេក៏បានប្រាប់ថាប្រអប់សម្លេងរបស់គេអត់មានបញ្ហាអីទេហើយរំពេចហ្នឹងលោកយាយដែលជាម្ចាស់ហាងហ្នឹងក៏បានចូលមកបើកហាងហើយ Woody ឃើញអញ្ចឹងក៏ប្រាប់ Forky ថាតោះឥឡូវយើងដល់ពេលទៅរកបាននីហើយប៉ុន្តែភ្លាមៗហ្នឹង Gabby ឲ្យ Woody និង Forky ចាក់ចេញទៅទេព្រោះ Gabby មានបំណងចង់យកប្រអប់សម្លេងរបស់ Woody មកដាក់នៅក្នុងខ្លួនរបស់នាងប៉ុន្តែដោយសារតែ Woody គេរហ័សហើយគេល្វាគេក៏អាចលួចហក់ចេញពីក្នុងកន្ត្រកហ្នឹងជាមួយ Forky ទៅហើយភ្លាមៗហ្នឹងអាកូនចៅរបស់ Gabby តុក្កតាចុកគីនក៏ដេញចាប់ពួកគេពេញនៅក្នុងហាងតែសំណាងល្អណាភ្លាមៗហ្នឹងហាមនីក៏គេបានដើរមកតំបន់ឲ្យពួកគេដេញវាយគ្នានឹងក៏ពេលឃើញអញ្ចឹង Woody ក៏គេធ្វើសន្លប់នៅលើក្តារទៅហើយ Harmony ឃើញអញ្ចឹងនាងក៏ចាប់យក Woody ចេញពីក្នុងហាងប៉ុន្តែ Forky នឹងគេត្រូវជាប់នៅក្នុងហាងនឹងជាមួយនឹងអាតុក្កតាចុកគីហើយហើយពួកគេក៏ធ្វើដំណើរទៅកន្លែងបុណ្យកានីវ៉ាល់កន្លែងក្មេងលេងងាកទៅនិយាយពីកន្លែងក្មេងលេងនឹងបានីនឹងងើបគេងមកអត់ឃើញ Forky នៅក្បែរខ្លួនទេនាងស្អត់សប្បាយចិត្តផ្អើលឆោឡោហើយរកគេអត់ឃើញក៏ប្រាប់ទៅប៉ាម៉ាក់របស់គេហើយប៉ាម៉ាក់របស់គេនឹងក៏នាំគេចេញទៅរកនៅខាងក្រៅហើយចំណែកក្រុម Toy Play ដែលនៅក្នុងឡាននឹងក៏នាំគ្នាគិតពិភាក្សានិងបែងចែកពិភារកិច្ចព្រមទាំងបេសកកម្មក្នុងការតាមទៅរក Woody ហើយនឹង Forky ហើយប៊ូក៏គេចេញមកមកថាទុកឲ្យខ្ញុំនឹងតាមទៅរក Woody និង Forky ហើយអ្នកទាំងអស់គ្នានឹងត្រូវចាំមើលនៅក្នុងឡានហ្នឹងហើយហើយពួកគេក៏ឯកភាពគ្នាហើយកាត់ពីនោះមកហ្នឹង Harmony ក៏បានយក Woody ទៅលេងក្នុងអាសួនសាធារណៈហ្នឹងយ៉ាងសប្បាយរីករាយគេលេងវង្វិលចុះវង្វិលឡើងអញ្ចឹងទៅតែដោយសារតែ Woody វាមានបេសកកម្មអញ្ចឹងណាគេក៏បានរួចខ្លួនមកពី Harmony ហើយប្រងរត់សម្ដៅទៅរកបាននីប៉ុន្តែភ្លាមៗហ្នឹងគេក៏បានជួបនឹងពីណាសាក់ទាញមើលគេក៏បានជួបនឹងប៊ូហើយទាំងពីរអ្នកហ្នឹងក៏បានសប្បាយចិត្តមែនទែនពេលដែលឃើញគ្នាអញ្ចឹងណាហើយភ្លាមៗហ្នឹងប៊ូក៏បាននាំ Woody ចេញមកពីកន្លែងកង់រទេះហ្នឹងហើយមកជួបជាមួយនឹងក្រុមការងារផ្សេងទៀតជាពិសេសណាអាកូនជាមរបស់នាងដែលវាមាន3ក្បាលហើយនឹងមានតុកតាមួយទៀតឈ្មោះ Gibby ឬក៏ Google អញ្ចឹងណាកូនតុកតាទូចាហ្នឹងពួកឯងជាពួកអាលីโกដែលធ្វើមកពីអាចរតូចតូចអញ្ចឹងហើយភ្លាមៗហ្នឹងមានការមួយទៀត
scar nó cứ chỉ riêng trong đấy là bao bộ kê bộ kê bọn nó càng khéo thà scar mình tái còn nó cứ chiếm hay năng à bú như tay chỉ nẹp bên chia hay bộ kê cứ interview này nó khi từ vinh từ một từ hay phim nó còn lịch chơi nhà từ hiện bay ruột tiền mình tái từ hiện còn vía chơi từ bằng pin pin scar cam chỉ môi năng à con kem chia bằng to tiền từ vậy từ bú cái này còn lại nó cứ chia supervisor rồi cả bịch tên xây để cái group con kem kem năng năng á này từ chia hạ ôm tọt ta môi hay phim nó vụt đi có kê ban thẹp thà kê lấy chụp nơi chỉ môi năng end đi ai kem mà chặt mày mình tái mà chặt mày là lấy cái sợi sợi kia đây tại cái quality của niêng nó sợi nào Forky hay bên nó là Forky vì chọn từ con hàng second store nó đại thời ban Gabi nó cha phải còn từ đi chung Gabi nó bù niêng có đăng PR than ở phía từ con hàng nó phụ niêng có drop chọn từ con hàng nó mà dễ đại tại niêng có ban lui chân vì con hàng nó mà ban sầm lại ok nhóm nó từ chui vượt đi ai hay bộ kê có lang chi con hàng scan nó sợ lại cả con hàng nó hay thì bằng post bộ kê có ban ở chlon từ đó con hàng nó ban sầm lại.